ឧត្តមស្នងឯករដ្ឋស្រៀងអញ្ជើញជាអធិបតីក្នុងពិធីបិទការប្រកួតកីឡាបាល់ទាត់និងបាល់ទះពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចូលរួមអបអរខួបអនុស្សាវរីយ៍លើកទី29ថ្ងៃបង្កើតកងរាជអាវុធហត្ថថ្ងៃទី11ខែកក្កដាឆ្នាំ2022ក្នុងបរិវេណវិទ្យាល័យបាក់ទូកមានប្រារព្ធពិធីបិទការប្រកួតកីឡាបាល់ទាត់និងបាល់ទះពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចូលរួមអបអរខួបអនុស្សាវរីយ៍លើកទី29ថ្ងៃបង្កើតកងរាជអាវុធហត្ថ14កក្កដា1993 14កក្កដា2022ក្រោមអធិបតីភាពលោកឧត្តមស្នងឯករដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងមានការចូលរួមពីអាយដំលោកជំទាវលោកស្រីអតីតលោកគ្រូអ្នកគ្រូនិងអតីតសិស្សសាលាបាក់ទូកនាយរងអាវុធហត្ថរាជធានីភ្នំពេញយ៉ាងច្រើនកុះករតាមរបាយការណ៍លោករស្នីអៃសៀទីននាយសេនាធិការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានឲ្យដឹងថាការប្រកួតដណ្ដើមពានរង្វាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញប្រារព្ធពិធីបិទនៅថ្ងៃនេះគឺចាប់ផ្ដើមដំណើរការឡើងតាំងពីថ្ងៃទី11ខែមិថុនាឆ្នាំ2022ដោយប្រើរូបមន្តប្រកួតជម្រុះក្នុងពូលនិងជ្រើសរើសយកក្រុមដែលឈ្នះក្នុងពូលនីមួយៗមកធ្វើការប្រកួតក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនិងផ្ដាច់ព្រ័ត្រការប្រកួតទាំងពីរប្រភេទកីឡានេះមានក្រុមកីឡាករចូលរួមចំនួន39ក្រុមក្នុងនោះវិញ្ញាសាបាល់ទាត់មាន20ក្រុមនិងវិញ្ញាសាបាល់ទះមាន19ក្រុមសរុបកីឡាករចូលរួមទាំងអស់មានចំនួន503នាក់លោកឧត្តមស្នងឯករដ្ឋស្រៀងក៏បានថ្លែងកោតសរសើរដល់ក្រុមកីឡាកររួមនឹងក្រុមការងារដែលបានរៀបចំការប្រកួតតាំងពីវគ្គដំបូងរហូតដល់វគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃនេះបានបញ្ចប់ទៅដោយរលូននិងបង្កភាពសប្បាយរីករាយក្រោមម្លប់សន្តិភាពពេញផ្ទៃប្រទេសដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិឧត្តមស្នងឯករដ្ឋស្រៀងបន្តថាតាំងពីលោកនៅជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យរហូតមកដល់លោកធ្វើជាមេជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញលោកតែងតែបំផុសស្មារតីចូលរួមគាំទ្រនិងលេងកីឡាដើម្បីនាំមកនូវសុខភាពមិត្តភាពសាមគ្គីភាពនិងជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនស្របតាមការចង្អុលបង្ហាញដ៏ខ្ពង់ខ្ពស់របស់លោកនាយឧត្តមស្នីសៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក្រោយចប់ការប្រកួតលោកឧត្តមស្នងឯករដ្ឋស្រៀងបានប្រគល់ពានរង្វាន់ជូនដល់ក្រុមទាំង6ដែលទទួលបានជ័យលាភីផ្ដាច់ព្រ័ត្រទាំងពីរប្រភេទកីឡាដោយចំណាត់ថ្នាក់លេខ1ទទួលបានពានមាស1ទឹកប្រាក់ចំនួន2លានរៀលចំណាត់ថ្នាក់លេខ2ទទួលបានពានប្រាក់1ទឹកប្រាក់ចំនួន1លាន5សែនរៀលចំណាត់ថ្នាក់លេខ3ទទួលបានពានសំរឹទ្ធ1ទឹកប្រាក់ចំនួន1លានរៀលដូចគ្នាព្រមទាំងបានថតរូបទុកជាអនុស្សាវរីយ៍ក្រោមបរិយាកាសសប្បាយរីករាយបំផុត